សោមប្រងប្រយ័តចំពោះកូនកូនអំពីជំងឺរលាកថ្លើមប្រភេទថ្មីបងប្អូនជាទីគ្រប់របអានព ਿਆ ប៉ុនជំងឺនិងជំងឺរលាកថ្លើមប្រភេទថ្មីដែលជាជំងឺមួយដែលមានផ្សាភាពកាចដែលអាចបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតរបស់កុមារបានដូចនេះប៉ាម៉ាក់គ្រប់រូបគួរតែប្រុងប្រយ័តបើមានអាការៈណាមួយដែលសង្ស័យប្រញ្ញាប្រញ្ញាយកកូនទៅប៉ែត ដើម្បីធ្វើការត្រួតពិនិត្យនិងឈានទៅដល់នៃការព្យាបាលហើយជំងឺរលាកថ្លើមនេះបើប្រហែលមិនបាននោះទេវាអាចបណ្ដាលឲ្យឆ្លងពីម្នាក់ទៅម្នាក់បានទៀតមិនត្រឹមតែប៉ុណ្ណោះទេនៅមួយរយៈចុងក្រោយនេះបាយងទៅតាមការបញ្ជាយ៉ាងហោចណាស់ក៏មាន3អ្នកបានបាត់បង់ជីវិតទៅហើយដោយសារតែជំងឺរលាកថ្លើមប្រភេទនេះករណីនេះដូច្នោះកម្ពុជាប្រចាំរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe និង like តាមប័យទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតជំងឺរលាកថ្លើមគឺជាជំងឺកាចមួយប្រភេទដែលមនុស្សគ្រប់គ្នានឹងតែងតែព្រួយបារម្ភពីវាយ៉ាងខ្លាំងទូទាំងពិភពលោកកាលណះដែរនៅពេលថ្មីថ្មីនេះក្រសួងសុខាភិបាលឥណ្ឌូនេស៊ីបានរកឃើញទៅលើកម្មាចំនួន3នាក់ដែលបានបាត់បង់ជីវិតដោយសារតែជំងឺរលាកថ្លើមប្រភេទថ្មីដែលកើតនៅក្នុងប្រទេសឥណ្ឌូនេស៊ីបើយោងទៅតាមប្រភព ໃນປະມານមួយដែលបានចុះផ្សាយໃນក្នុងថ្ងៃទី3ខែອອກសុភាឆ្នាំ2022ນີ້គឺបានឲ្យដឹងថាជំងឺរលាកថ្លើមប្រភេទថ្មីນີ້គឺត្រូវបានគេរកឃើញឆ្លងនៅលើកូម៉ាប្រមាណជា170ແນກនិងបាត់បង់ជីវិត3ແນກដែលមានអាយុចាប់ពី2ឆ្នាំដល់8ឆ្នាំនិងឡើងដល់11ឆ្នាំໃນក្នុងນູ້ໂລກສྲາຍវិជ្ជាបណ្ឌិត CT Natria Tramingi គឺណែនាំແນະນໍາពីກະຊວງສາທາພິບານ នៅប្រទេសឥណ្ឌ like ូនេស៊ី ਲੋ កបានមានប្រសាថានៅពេលដែលកុមារទាំង3អ្នកដែលលៀចាក់លោកតើពួកគេនឹងមានอาการធ្ងន់ធ្ងរដោយជិះកួតចងឲ្យរាករੂឈឺពោះក្រុនក្តៅខັນឈឺនិងប្រកាច់និងបាត់បង់ស្មារតីចដាប់លុយពីនេះតទៅទៀតលោកស្រីវិច័បបណ្ឌិតបានបន្ថែមទៀតថាជំងឺរលាកថ្លើមប្រភេទថ្មីនេះគឺមានอาการកាយឈឺប្រភេទជំងឺរលាកថ្លើម A B C D នឹងអប៊ីទៅទៀតគណៈដែលបច្ចុប្បន្នក្រសួងសុខាភិបាលឥណ្ឌូនេស៊ីកំពុងតែបើកការស៊ើបអង្កេតយ៉ាងលម្អិតលម្អានតាមបីរោគមូលហេតុនឹងធ្វើតេស្តទៅលើកុមារដែលបានឆ្លងក្នុងជំងឺនេះគូបញ្ជាក់ផងដែរថាជំងឺរលាកថ្លើមប្រភេទនេះភ័យច្រើនការលើកុមារដែលមានអាយុចាប់ពី10ឆ្នាំឬក្រោម10ឆ្នាំឬអាចកើតទៅលើអ្នកខ្លាស់ទៀតដែរករណីកុមារដែលបានបាត់បង់ជីវិតខាងលើ ដោយជ្នេះអពង្គម្ដាយដែលមានកូនតូចតូចគួរតែប្រុងប្រយ័ត្នបើសិនជើឃើញករណីដោយកូនលោកអ្នកមានอาการសង្ស័យឬខុសប្រកដីណាមួយសូមប្រញាប់ប្រញានាំកូនទៅកាន់មន្ទីរប៉ែតដែលនៅជិតលោកអ្នកបំផុតជាបន្តដើម្បីអាចជាบาลគេឲ្យតอนពេលវេលានិងជួយសង្គ្រោះជីវិតរបស់គេពួកគេថែមទៀតផងវាជារឿងសំខាន់ខ្លាំងណាស់ហើយបងប្អូនត្រូវតែចាំទុក ដោយជនព័រមេនីមានប៉ុណ្ណឹងដើម្បីទទួលបានព័រមេនីថ្មីៗបន្តតាមទៀតសូម Subscribe នឹង Like